ខ្ញុំប្រកាសណាខ្ញុំបាទលាវសុខមโนសូមអានព្រះត្រៃវិដកភាគទី1ដូចតទៅភាគទី1សូមនមស្ការថ្វាយបង្គំចំពោះព្រះដ៏មានព្រះភាអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះវេរញ្ញកាន1សម័យមួយព្រះពុទ្ធជាម្ចាស់ដ៏មានជោគទ្រង់គង់នៅក្បែរដើមស្ដៅជាលំនៅរបស់អ្នកលេរយៈចិត្តក្រុងវេរញ្ញាជាមួយនឹងភិក្ខុសង្ឃមានប្រមាណច្រើនចំនួន500រូបវេរញ្ញព្រាមបានលើកច្បាស់នៅដំណឹងនោះហើយទើបប្រកាសសេចក្តីថាមនាលគ្នាយើងបានលើកថាព្រះសមណគោតមជាសក្ជាបុត្រចិញ្ចាសក្ជាត្រកោទៅទ្រង់ព្រះភ្នោះឥឡូវមកគង់នៅក្បែរដើមស្ដៅជាលំនៅរបស់អ្នកលេរយៈចិត្តក្រុងវេរញ្ញាជាមួយនឹងភិក្ខុសង្ឃមានប្រមាណច្រើនចំនួន500រូបកតស័ព្ទដ៏ពិរោះរបស់ព្រះសមណគោតមដ៏ចម្រើននោះឮខ្ចរខ្ចាយសុសាយយ៉ាងនេះថាព្រះដ៏មានព្រះភិអង្គនោះទ្រង់ប្រណិមថាអរហង្គព្រោះព្រះអង្គឆ្ងាយចាកសេចក្តីសាងមកគ្រប់យ៉ាងថាសម្មាសម្ពុទ្ធោព្រោះព្រះអង្គត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រប្រែងចំពោះព្រះអង្គថាវិជ្ជាចរណៈសម្បណ្ណោព្រោះព្រះអង្គបរិបូរដោយវិជ្ជានិងចរណៈគឺសេចក្តីចេះដឹងនឹងកាត់ដែលបុគ្គលក៏បីប្រព្រឹត្តថាសុគតោព្រោះព្រះអង្គមានដំណើរល្អទៅកាន់ព្រះនិព្វានថាលោកវិទូព្រោះព្រះអង្គជ្រាបច្បាស់នៅត្រៃលោកថាអនុត្តរោព្រោះព្រះអង្គប្រសើរដោយសីលាតិគុណរកបុគ្គលណាមួយស្មើគ្មានថាបរិសត្យមនសារថេព្រោះព្រះអង្គជាអ្នកទូមាននៅបរោះដែលគួរទូមានបានថាសាថាទេវមនុស្សសាណាំងព្រោះព្រះអង្គជាគ្រូនៃទេវតានិងមនុស្សទាំងឡាយថាពុទ្ធោព្រោះព្រះអង្គបានត្រាស់ដឹងនៅអរិយសច្ចធម៌ថាភិក្ខវីព្រោះព្រះអង្គលែងវិលត្រឡប់មកកាន់ភពថ្មីទៀតព្រះអង្គបានធ្វើឲ្យជាច្បាស់ចំពោះព្រះអង្គនៅលោកនេះព្រមទាំងទេវលោកមារលោកព្រហ្មលោកចំពោះព្រះអង្គទ្រង់ញ៉ាំងនៅពពួកសត្វព្រមទាំងសមណៈនិងព្រាហ្មណ៍នឹងមនុស្សជាសមតិទេពនិងមនុស្សដ៏សេះហើយទ្រង់ប្រកាសទ្រង់សម្ដែងធម៌ពីរោះបាត់ដើមបាត់កណ្ដាលនិងបាត់ចុងព្រះអង្គប្រកាសនៅព្រហ្មចរិយធម៌ព្រមទាំងអត្តនិងជាជាអ្នកដ៏ពេញបរិបូរបរិសុទ្ធទាំងអស់ក៏ដំណើរដែលបានឃើញបានជួបនឹងព្រះអរហន្តទាំងឡាយមានសភាពយ៉ាងនឹងជាការប្រប្រៃពេក2ព្រះនោះវេរញ្ញព្រាមក៏ចូលសំដៅទៅត្រង់ទីដែលព្រះដ៏មានព្រះភិក្ខុគង់លុះចូលទៅដល់ហើយក៏ពោលពាក្យរតៈសម្ណេះសម្ណាលទៅរកព្រះដ៏មានព្រះភិក្ខុលុះបញ្ចប់ពាក្យដែលគួររីករាយនិងពាក្យដែលគួររលឹកលមមឲ្យកើតសេចក្តីស្និទ្ធស្នាលហើយក៏អង្គុយក្នុងទីដ៏សមគួរតាដែលវេរញ្ញព្រាមអង្គុយក្នុងទីដ៏សមគួរហើយក៏ផ្ដើមពាក្យនេះក្រាបទូលព្រះដ៏មានព្រះភិក្ខុថាបបិទ្ធព្រះគោតមដោយចម្រើនខ្ញុំបានឮពាក្យថាព្រះសមណគោតមមិនសំពះមិនក្រោកទទួលព្រានទាំងឡាយដែលចាស់ក្រមគ្រាជាព្រឹទ្ធាចារ្យមានអាយុច្រើនរស់នៅបានយូរឆ្នាំមកហើយមានអាយុក៏ជ្រុលចូលមកក្នុងបច្ឆមអវ័យហើយទោះបីក្រានតែអញ្ជើញហៅរោគព្រានទាំងនោះឲ្យអង្គុយលើអាសនៈព្រះអង្គក៏មិនធ្វើបបិទ្ធព្រះគោតមដោយចម្រើនពាក្យដែលខ្ញុំបានឮមកនោះជាប្រកាសថាព្រះគោតមដោយចម្រើនមិនសំពះមិនក្រោកទទួលព្រានទាំងឡាយដែលចាស់ក្រមគ្រាជាព្រឹទ្ធាចារ្យមានអាយុច្រើនរស់នៅយូរឆ្នាំមកហើយមានអាយុក៏ជ្រុលចូលមកក្នុងបច្ឆមអវ័យហើយថាសូម្បីត្រឹមតែអញ្ជើញហៅរោគព្រានទាំងនោះឲ្យអង្គុយលើអាសនៈព្រះអង្គក៏មិនធ្វើបបិទ្ធព្រះគោតមដោយចម្រើនកិច្ចមានមិនសំពះជាដើមនោះជាទំនងពុំសមគួរឡើយព្រះដ៏មានព្រះភិក្ខុទ្រង់ត្រាស់ថាមនាលព្រាហ្មណ៍ក្នុងលោកនេះព្រមទាំងទេវលោកមារលោកព្រហ្មលោកក្នុងពពួកសត្វព្រមទាំងសមណៈនិងព្រាហ្មណ៍ទាំងមនុស្សជាសមតិទេពនិងមនុស្សដ៏សេះតថាគតមិនឃើញអ្នកណាមួយលមមឲ្យតថាគតសំពះឬក្រោកទទួលឬអញ្ជើញហៅរកឲ្យអង្គុយលើអាសនៈនោះឡើយមនាលព្រាហ្មណ៍ព្រោះថាបើតថាគតសំពះអ្នកណាឬក្រោកទទួលអ្នកណាឬអញ្ជើញទៅរកអ្នកណាឲ្យអង្គុយលើអាសនៈក្បាលរបស់អ្នកនោះនឹងដាច់ធ្លាក់ចេញចាក់កវេរញ្ញព្រាហ្មណ៍ក៏ពោលពាក្យច្រឡោះបោះទៅរកព្រះសាស្តាថា
ព្រះគោដំដោយចម្រើនជាមនុស្សសោះក៏ក្រោះអត្តរសជាតិតាព្រះដ៏មានព្រះភិយាទ្រង់ត្រាស់តបថាមនាលព្រាមពិតមែនមានហេតុជាទំនងគួរឲ្យអ្នកផងគេថាព្រះសមណគោដំជាមនុស្សសោះក៏ក្រោះអត្តរសជាតិដែលគេថានោះត្រូវហើយមនាលព្រាមពីព្រោះគឺរូបសម្លេងខ្លាំងឲ្យជារស់សំផស់ទាំងប៉ុន្មាននោះតថាគតបានលះសរលាហើយបានផ្ដាច់ផ្ដិលឫសគល់អស់ហើយបានធ្វើវត្ថុសម្រាប់កើតទៀតឲ្យអស់រលីងដូចជាដើមថ្នោតដែលគេក្របែលកោះរំលើងឲ្យលែងដោះតទៅទៀតហើយជាធោដែលជាធោលែងមានបែបភាពតទៅទៀតហើយជាធោលែងមានកំណើតតទៅជាធោលែងមានកំណើតតទៅខាងមុខទៀតហើយមនាលព្រាមដែលអ្នកផងគេថាព្រះសមណគោដំជាមនុស្សសោះក៏ក្រោះអត្តរសជាតិនោះគឺត្រូវត្រង់ហេតុនេះឯងប៉ុន្តែមិនមែនត្រូវត្រង់ហេតុដែលអ្នកឯងនិយាយសំដៅនោះទេមនាលព្រាមព្រាមពោលថាព្រះគោដំដោយចម្រើនគ្មានគ្រឿងបរិភពទេតើព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់តបថាមនាលព្រាមពិតមែនមានហេតុជាទំនងគួរឲ្យអ្នកផងគេថាព្រះសមណគោដំជាមនុស្សគ្មានគ្រឿងបរិភពដែលគេថានោះត្រូវហើយមនាលព្រាមពីព្រោះគ្រឿងបរិភពគឺរូបសម្លេងក្លិនរសសំផស្សទាំងប៉ុន្មាននោះតថាគតបានលះស្រឡះហើយបានផ្ដាច់ផ្ដិលឬគល់អស់ហើយបានធ្វើវត្ថុសម្រាប់កើតទៀតឲ្យអស់រលីងដូចជាដើមថ្នោតដែលគេក្របែលកោះរំលើងឲ្យលែងដោះតទៅទៀតហើយជាធัวលែងមានបែបភាពតទៅទៀតហើយជាធัวមិនមានកំណាតតទៅខាងមុខទៀតទេមនាលព្រាមដែលអ្នកផងគេថាព្រះសមណគោដំជាមនុស្សគ្មានគ្រឿងបរិភពនោះគឺជាសំដីត្រូវត្រង់ហេតុនេះឯងប៉ុន្តែមិនមែនត្រូវត្រង់ហេតុដែលអ្នកឯងនិយាយសំដៅនោះទេព្រាមពោលថាព្រះគោដំដោយចម្រើនជាអ្នកពោលពាក្យខាត់កិច្ចការថាមិនត្រូវធ្វើទេតើព្រះសាស្តាទ្រង់ត្រាស់តបថាមនាលព្រាមពិតមែនមានហេតុជាទំនងគួរឲ្យអ្នកផងគេថាព្រះសមណគោដំជាអ្នកពោលពាក្យខាត់កិច្ចការថាមិនត្រូវធ្វើដែលគេថានោះត្រូវហើយមនាលព្រាមព្រោះតថាគាត់ប្រកាន់និយាយហាមខាត់ថាមិនត្រូវអ្នកណាមួយធ្វើកាយសុចរិតវិច័យសុចរិតអ្នកណោសុចរិតឡើយតថាគាត់តែងនិយាយហាមខាត់ថាមិនត្រូវអ្នកណាមួយធ្វើនៅធម៌ទាំងឡាយជាអកុសលដ៏អាក្រក់ច្រើនប្រការនោះឡើយមនាលព្រាមដែលអ្នកផងគេថាព្រះសមណគោដំជាអ្នកពោលពាក្យខាត់កិច្ចការថាមិនត្រូវធ្វើនោះគឺជាសំដីត្រូវត្រង់ហេតុនេះឯងប៉ុន្តែមិនមែនត្រូវត្រង់ហេតុដែលអ្នកឯងនិយាយសំដៅនោះទេព្រាមពោលថាព្រះគោដំដោយចម្រើនជាអ្នកពោលពាក្យកាត់ផ្ដាច់ផ្ដិលទេតើព្រះសាស្តាទ្រង់ត្រាស់តបថាមនាលព្រាមពិតមែនមានហេតុជាទំនងគួរឲ្យអ្នកផងគេថាព្រះសមណគោដំជាអ្នកពោលពាក្យកាត់ផ្ដាច់ផ្ដិលដែលគេថានោះត្រូវហើយមនាលព្រាមព្រោះតថាគាត់ប្រកាន់និយាយថាឲ្យសត្វកាត់ផ្ដាច់ផ្ដិលនៅរាគៈទោសៈមោហៈតថាគាត់តែងនិយាយថាឲ្យសត្វកាត់ផ្ដាច់នៅធម៌ទាំងឡាយជាអកុសលដ៏អាក្រក់ច្រើនយ៉ាងនោះចឹងមនាលព្រាមដែលអ្នកផងគេថាព្រះសមណគោដំជាអ្នកពោលពាក្យផ្ដាច់ផ្ដិលនោះគឺត្រូវត្រង់ហេតុនេះឯងប៉ុន្តែមិនមែនត្រូវត្រង់ហេតុដែលអ្នកឯងនិយាយសំដៅនោះទេព្រាមពោលថាព្រះគោដំដោយចម្រើនជាអ្នកខ្ពើងប្រអមណាស់ទេតើព្រះសម្ពុទ្ធទ្រង់ត្រាស់ថាមនាលព្រាមពិតមែនមានហេតុជាទំនងគួរឲ្យអ្នកផងគេថាព្រះសមណគោដំជាអ្នកខ្ពើងប្រអមដែលគេថានោះត្រូវហើយមនាលព្រាមព្រោះតថាគតខ្ពើងសេចក្តីប្រព្រឹត្តអាក្រក់ដោយកាយវាចាចិត្តតថាគតខ្ពើងសេចក្តីប្រកបចិត្តផ្ដេកផ្ដិតទៅរោគអកុសលធម៌ទាំងឡាយដ៏អាក្រក់ច្រើនប្រការនោះណាស់មនាលព្រាមដែលអ្នកផងគេថាព្រះសមណគោដំជាអ្នកខ្ពើងប្រអមនោះគឺត្រូវត្រង់ហេតុនេះឯងប៉ុន្តែមិនមែនត្រូវត្រង់ហេតុដែលអ្នកឯងនិយាយសំដៅនោះទេព្រាមពោលថាព្រះគោដំដោយចម្រើនជាអ្នកបំផ្លាញទេតើព្រះលោកនាថជាម្ចាស់ទ្រង់ត្រាស់ថាមនាលព្រាមពិតមែនមានហេតុជាទំនងគួរឲ្យអ្នកផងគេថាព្រះសមណគោដំជាអ្នកបំផ្លាញដែលគេថានោះត្រូវហើយមនាលព្រាមព្រោះតថាគតសំដែងធម៌ចំពោះផ្លូវប្រតិបត្តិដែលបំផ្លាញបងនៅរាគៈទោសៈមោហៈ
ថាគាត់សំដែងធោះចំពោះផ្លូវប្រតិបត្តិដែលរំលៀងបងនៅអកុសលធោះទាំងឡាយដ៏អាក្រក់ច្រើនប្រការមនីរព្រាមដែលអ្នកផងគេថាព្រះសម្មាណកោដមជាអ្នកបំផ្លាញនោះគឺត្រូវត្រង់ហេតុនេះឯងប៉ុន្តែមិនមែនត្រូវត្រង់ហេតុដែលអ្នកផងនិយាយសំដែងនោះទេព្រាមពោលថាព្រះគោដមដ៏ចម្រើនជាអ្នកដឹកកំដៅទីតើព្រះសពញ្ញូជាម្ចាស់ទ្រង់ត្រាស់ថាមនីរព្រាម ពិតមែនមានហេតុជាទំនងគួរឲ្យអ្នកផងគេថាព្រះសម្មាណកោដមជាអ្នកដឹកកំដៅដែលគេថានោះត្រូវហើយមនីរព្រាមប្រតិថាគាត់ប្រកាន់និយាយថាការប្រព្រឹត្តអាក្រក់ដោយកាយវាចាចិត្តជាទីតាំងនៃសេចក្តីក្តៅក្រហាយអកុសលធម៌ទាំងឡាយដ៏អាក្រក់ដែលជាទីតាំងនៃសេចក្តីក្តៅក្រហាយនោះបើអ្នកណាបានលះបង់ស្រឡះហើយ បានធ្វើវត្ថុសម្រាប់កើតទៀតឲ្យអស់រលីងដោយដើមថ្នោតដែលគេក្របែលកោះរំលើងឲ្យលែងដោះតទៅទៀតហើយបានធ្វើឲ្យលែងមានបែកភាពតទៅទៀតហើយឲ្យជាធួលែងមានកំណើតតទៅខាងមុខទៀតហើយតថាគាតហើយអ្នកនោះថាអ្នកបិទកំដៅមនីរព្រាមអកុសលធម៌ទាំងឡាយដ៏អាក្រក់ជាទីតាំងនៃសេចក្តីក្តៅក្រហាយនោះ តថាគាត់បានលះបង់ស្រឡះហើយបានផ្ដាច់ផ្ដិលឫសគល់អស់ហើយបានធ្វើវត្ថុសម្រាប់កើតទៀតឲ្យអស់រលីងដោយជាដើមថ្នោតដែលគេក្របែលកោះរំលើងឲ្យលែងដោះតទៅទៀតហើយបានធ្វើឲ្យលែងមានបែកភាពតទៅទៀតហើយឲ្យជាធួលែងមានកំណត់តទៅទៀតហើយមនីរព្រាមដែលអ្នកផងគេថាព្រះសម្មាណកោដមជាអ្នកដឹកកំដៅនោះគឺត្រូវត្រង់ហេតុនេះឯង ប៉ុន្តែមិនមែនត្រូវត្រង់ហេតុដែលអ្នកឯងនិយាយសម្ដែងនោះទេព្រះពោលថាព្រះគោដំដោយចម្រើនជាមនុស្សឥតកំណើតទេតើព្រះដ៏មានប្រភពទ្រង់ត្រាស់ថាមនីរព្រាមពិតមែនហើយមានហេតុជាទំនងគួរឲ្យអ្នកផងគេថាព្រះសម្មាណកោដមជាមនុស្សឥតកំណើតដែលគេថានោះត្រូវហើយមនីរព្រាមប្រកិរិយាដែលក្នុងគួរតទៅទៀតដំណើរកើតក្នុងភពតទៅមុខទៀត បើអ្នកណាបានលះបង់ស្រឡះហើយបានផ្ដាច់ផ្ដិលឬគល់អស់ហើយបានធ្វើវត្ថុសម្រាប់កើតទៀតឲ្យអស់រលីងដូចជាដើមថ្នោតដែលគេក្របែលកោះរំលើងឲ្យលែងដោះតទៅទៀតហើយបានធ្វើឲ្យលែងមានបែកភាពតទៅទៀតហើយឲ្យជាធួលែងមានកំណើតតទៅខាងមុខទៀតហើយតថាគាត់ហៅអ្នកនោះថាអ្នកឥតកំណើតមនីរព្រាមកិរិយាដែលក្នុងគួរតទៅទៀត ដំណើរកើតក្នុងភពតទៅមុខទៀតនោះតថាគាត់បានលះបង់ស្រឡះហើយបានផ្ដាច់ផ្ដិលឬគល់អស់ហើយបានធ្វើវត្ថុសម្រាប់កើតទៀតឲ្យអស់រលីងដោយជាដើមថ្នោតដែលគេក្របែលកោះរំលើងឲ្យលែងដោះតទៅទៀតហើយបានធ្វើឲ្យលែងមានបែកភាពតទៅទៀតហើយឲ្យជាធួលែងមានកំណើតតទៅខាងមុខទៀតហើយមនីរព្រាមដែលអ្នកផងគេនិយាយថាព្រះសម្មាណកោដម ជាមនុស្សឥតកំណត់នោះគឺត្រូវត្រង់ហេតុនេះឯងប៉ុន្តែមិនមែនត្រូវត្រង់ហេតុដែលអ្នកឯងនិយាយសំដៅនោះទេមនីរព្រាមប្រៀបដូចជាពងមាន់ទាំងឡាយ 8 ក្តី 10 ក្តី 12 ក្តីពងមាន់ទាំងនោះគឺមេមាន់ក្រាបដោយប្រប្រីហើយធ្វើឲ្យកក់ក្តៅដោយប្រប្រីហើយឲ្យចាប់ក្លិនវាជាមេដោយប្រប្រីហើយលុះដល់វាលេញញាស់លុះដល់វាលេញញាស់ក៏បណ្ដាលកូន ក៏បណ្ដាកូនមាន់ទាំងនោះកូនមាន់ណាទំលាយសម្បកពងដោយចុងក្រចកជើងឬដោយចុងចំពុះបើដូចឆ្នោះតើអ្នកផងគួរហៅកូនមាន់នោះថាកូនច្បងឬពៅណោះព្រាមក្រាបទូលថាបើប្រព្រឹត្តប្រកបដោយចម្រើនកូនមាន់នោះគេគួរហៅថាកូនច្បងព្រោះវាជាបងគេបំផុតព្រះសាស្តាទ្រង់ត្រាស់ថាមនីរព្រាមកាលបើពពួកសត្វដូចជាពងមាន់កើតហើយ មានអវិជ្ជាគឺសេចក្តីល្ងង់ដូចជាសម្បកពងកំពុងរូបរិទ្ធក្នុងលោកមានតែតថាគតម្នាក់ឯងដែលទំលាយសម្បកពងគឺសេចក្តីល្ងង់ហើយត្រាស់ដឹងខ្លួនឯងដោយប្រប្រីនៅសមាសម្ពោធិញ្ញាណដែលមិនមានគុណជាតិឯទៀតប្រសើរជាងឡើយមនីរព្រាមតថាគតឯងជាចម្បងជាបុគ្គលប្រសើរបំផុតជាងសត្វលោកមនីរព្រាម ព្យាយាមតថាគាត់បានតាំងផ្ដើមហើយមិនបន្ធូរបន្ថយទេទាំងស្មារតីតថាគាត់ក៏ប្រុងមិនឲ្យមានផ្លត់កាយសោតក៏ស្ងប់ប្រងប់មិនក្រវល់ក្រវាយចិត្តក៏នឹងល្អជាចិត្តមានអារម្មណ៍តែមួយមនីរព្រាមតថាគាត់ឯងលុះដល់ប្រកាស
ជាស្ងាត់ចាកកាមទាំងឡាយប្រកាសជាស្ងាត់ចាកកាមទាំងឡាយជាអកុសលហើយក៏ចូលដល់បឋមឈានដែលប្រកបដោយវិតកវិចារៈមានបិតិនិងសុខៈដែលកើតអំពីសេចក្តីស្ងប់ស្ងាត់ជាអារម្មណ៍នៅហើយលុះតថាគតចូលទៅចិត្តរងាប់វិតកវិចារៈរួចហើយក៏បានចូលដល់ទុតិយឈានជាទីផុតរផងប្រព្រឹត្តទៅខាងក្នុងមានសភាពជាចិត្តពោះអាចគ្មានវិតកវិចារៈ មានតែបិតិនិងសុខៈកើតអំពីសមាធិនៅហើយលុះលះបងបិតិចេញហើយតថាគតជាបុគ្គលប្រងើយមានសតិមានសេចក្តីដឹងច្បាស់នៅហើយតថាគតសោយសុខដោយកាយផងអរិយបុគ្គលទាំងឡាយតែងសំដែងនៅបុគ្គលដែលបានតតិយឈានណាជាបុគ្គលមានចិត្តប្រងើយជាអ្នកមានស្មារតីមានប្រក្រតីនៅជាសុខតថាគតក៏បានដល់នៅតតិយឈាននោះហើយនៅ ព្រោះអ្នកបងនៅសិក្ដីសុខផងព្រោះអ្នកបងនៅសិក្ដីទុកផងព្រោះអ្នកបងនៅសមមនោះនឹងទោមមនោះអំពីមុនផងតថាគតបានចូលដល់ចិត្តតតិឈានអតុកអរសុខមានសតិដល់ស្អាតប្រោះឧបេខាហើយនៅការដែលចិត្តជាប់ជួនបរិសុទ្ធផលផងមិនមានកិលេសប្រសច្ចៈសិក្ដីសាមងជាចិត្តទន់សំគួរដល់កម្មជាចិត្តនឹងថឹងមិនញាប់ញ័រយ៉ាងនេះហើយ តថាគតឯងក៏បានបង្អន់ចិត្តចូលទៅក្នុងពុពេនិវាសានុសតិញ្ញាណញាណជាគ្រឿងរលឹកជាតិមុនបានតថាគតឯងក៏រលឹកជាតិដែលបានអាស្រ័យមកអំពីមុនជាអនេកជាតិរលឹកជាតិបានដូចម្តេចរលឹកបានមួយជាតិពីរជាតិបីជាតិបួនជាតិប្រាំជាតិដប់ជាតិមួយភ័យជាតិសាមសិបជាតិសែសិបជាតិហាសិបជាតិមួយរយជាតិមួយពាន់ជាតិមួយសែនជាតិក៏បាន រលឹកបានច្រើនសង្វាតកម្មច្រើនវិវត្តកម្មច្រើនសង្វាតវិវត្តកម្មក៏បានដូច្នេះថាតថាគតបានកើតក្នុងភពឯណោះមានឈ្មោះយ៉ាងនេះមានកោតយ៉ាងនេះមានសម្បល់យ៉ាងនេះមានអាហារយ៉ាងនេះទទួលសុខទុក្ខយ៉ាងនេះមានកំណត់អាយុប៉ុណ្ណេះតថាគតជាយត់ចាអត្ថភាពនោះហើយបានទៅកើតក្នុងភពឯណោះដែលទៅកើតក្នុងភពនោះតថាគតក៏មានឈ្មោះយ៉ាងនេះមានកោតយ៉ាងនេះមានសម្បល់យ៉ាងនេះមានអាហារយ៉ាងនេះ បានទទួលសុខទុក្ខយ៉ាងនេះមានកំណត់អាយុប៉ុណ្ណេះតថាគតឯងជាយត់ចាអត្ថភាពនោះហើយមកកើតក្នុងភពនេះតថាគតរលឹកតាមនៅជាតិដែលអាស្រ័យនៅពីមុនបានច្រើនជាតិព្រមទាំងអាការៈព្រមទាំងឧទ័យយ៉ាងនេះតថាគតរលឹកតាមនៅជាតិដែលអាស្រ័យនៅពីមុនបានច្រើនជាតិព្រមទាំងអាការៈព្រមទាំងឧទ័យយ៉ាងនេះមនីរព្រាមបឋមវិជ្ជានេះហើយដែលតថាគតបានត្រាស់ដឹង ក្នុងយាមដំបូងនៃរាត្រីលុះដល់សេចក្តីល្ងងខ្ចាត់បាត់ទៅសេចក្តីចេះដឹងប្រកាសក៏កើតឡើងងងឹតខ្ចាត់បាត់ទៅពន្លឺក៏កើតឡើងដល់តថាគតដែលកំពុងអង្គុយប្រុងស្មារតីមិនធ្វេប្រហែសខំប្រឹងដុតបំផ្លាញកិលេសមានចិត្តមូលស្លុងឥតមាននឹកនាដល់កាយនិងជីវិតឡើយដូចជាបណ្ឌិតទាំងឡាយដែលបាននៅបឋមវិជ្ជានោះដូច្នោះដែរមនីលព្រាម នេះឯងជាបឋមវិជ្ជាដែលតថាគតបានត្រាស់ដឹងហើយដូចជាគួនមន់ញាស់ចិញ្ចាក់សម្បកពងការដែលចិត្តភ្ជាប់ជួនបរិសុទ្ធផលរផងមិនមានកិលេសប្រាសចាកសេចក្តីសាមងជាចិត្តទន់សំគួរដល់កម្មជាចិត្តនឹងខឹងមិនញាប់ញយយ៉ាងនេះហើយតថាគតទើបបង្អន់ចិត្តចូលទៅក្នុងញាណដែលនាំឲ្យបានត្រាស់ដឹងនៅជុតិនិងបដិសន្ធិនៃសត្វទាំងឡាយគឺជុតោបបាទាំងញាណ តថាគតពិចារណាមើលនៅសត្វទាំងឡាយដែលជាយត់នឹងចាប់បដិសន្ធិទៀតថោកនឹងឧត្តមមានសន្តានល្អនឹងអាក្រក់ទៅកាន់សុគតិនិងទុគតិដោយចក្ខុដូចជាទៅដល់បរិសុទ្ធក្រៃលែងជាងចក្ខុរបស់មនុស្សសម្មញក៏ឃើញច្បាស់នៅសត្វទាំងឡាយដែលអន្តោទៅតាមកម្មថាអានោះសត្វទាំងអំបាននេះប្រកបដោយកាយតុចរិតប្រកបដោយវិជ័យតុចរិត ประกอบด้วยมโนสุจริตជាមិច្ឆាទិដ្ឋិប្រកាន់មមនៅកម្មជាមិច្ឆាទិដ្ឋិនិយាយតែដៀលអរិយបុគ្គលទាំងឡាយសត្វទាំងនោះលោកដល់រំលៀងខណ្ឌបន្តពំពីមរណៈក៏ទៅកើតអីអបាយទុគតិវិនិបាតនរកមួយសោតអើណោះសត្វទាំងអបាននេះប្រកបដោយកាយតុចរិតប្រកបដោយវិជ័យសុចរិតប្រកបដោយមនោសុចរិត ជាសមាធិប្រកាន់មមនៅកម្មជាសមាធិមិនតេះដៀលអរិយបុគ្គលទាំងឡាយសត្វទាំងអំបាននោះលោកដល់រំលៀងខណ្ឌបន្តពំពីមរណៈ
ก็ตะกัดขนองโลกคือสกติหสถานสูตถาคตปิจารณาเมื่อนสัตว์ทั้งหลายได้จะยึดหนึ่งประเดสันทิเตียบทอกหนึ่งอดล้อมมีนสันทานละอ้อหนึ่งอักระตะการสุกติหนึ่งตุกติโดยจะโคโดยจิตเติบระบริสุทธิ์ไกลเลงเชียงจะโคระบบมนุษย์สมัยก็เคยจะบ้านสัตว์ทั้งหลายได้อันโตเดตามกรรมโดยประกาศโดยชนัยมณีเปรียมวิจิตรมวยนี้ไอ้ให้ได้ตถาคตบานตรัสดังขนองเยี่ยมกันเชียกันดาในเรตรีลูกดาวสิกได้ลงงงจัดบัตเตอร์สิกได้เจดังประกาศกับการลางงงเงิดจัดบัตเตอร์คนลือกับการลางดาวตถาคตได้กำปองปรองสมารถใดมันทำไมประหัยคอมปรังดัดบอมพลายกี่แหล่มีนจัดมูสล่องอัดมีนนึกเนียดาวกายนึงชีวิตลายโดยชีวันเด็ดเต็งลายได้บานในวิจิตรีปีโดยชนบายมณีเปรียมนี่ไอ้ชีวิตชีตีปีได้ตถาคตบานตราดังเหยโดยเจโกนมอนได้ง้อจริงจะสมบ่อปงกาได้จัดจบชวนบริสุทธิ์พรพองมันมีกิเลสปราศจากสิกได้สามมองจะจัดตนสมกูดกรรมจะจัดนั่งทั้งมันหยอบโยยังในเหยตถาคตเตบังอ่อนจัดจมปัวเตขนองเงียนจะหายอ่อยบานอ่อเตในอาสวะแตงลายคืออาสวะขยะเงียนตถาคตก็ดังประกาศตามปัฏฐานิจิตกดังประกาศตามปัฏฐานิจิหัดนามัยกัดตกดังประกาศตามปัฏฐานิจิสิกไรรถตกดังประกาศตามปัฏฐานิจิปะได้ปฏิอัยบานดอนในสิกไรรถตกดังประกาศตามปัฏฐาโทปนัยจิอาสวะดังประกาศตามปัฏฐาโทนิจิหัดนามัยกัดอาสวะดังประกาศตามปัฏฐานิจิสิกไรรถในอาสวะดังประกาศตามปัฏฐานิเชียปะได้ปฏิยาอัยบานดอลเลสิกได้ระลดในอาสวะกาได้ตถาคตดังอย่างนี้ตถาคตเคยอย่างนี้เจตถาคตก็พอดจะเครื่องตรามคือการพองคือพบพองคืออวิชีพองกาไปเจตถาคตบานรู้พอดสระหายปรายญาก็เกิดประกาศดอลตถาคตฐานเจตรู้พอดสระจะอาสวะหายเตียงตถาคตก็ดังชิบาถากำนัดระบาธรรมอันอ่อหายปรมิจารยะโท